មន្ត្រីជាន់ខ្ពស់នៃក្រសួងសុខាភិបាលកម្ពុជាប្រកាសឲ្យពលរដ្ឋដែលមានវ័យចំណាស់ស្ត្រីមានផ្ទៃពោះស្ត្រីបំបៅកូនដោយទឹកដោះអ្នកដែលបានព្យាបាលជាសះស្បើយពីជំងឺផ្សេងៗអ្នកកំពុងមានជំងឺកូវីដ-19 និងអ្នកមានជំងឺប្រចាំកាយផ្សេងទៀតទៅចាក់វ៉ាក់សាំងប្រឆាំងនឹងកូវីដ-19 ដើម្បីបញ្ជាពីការស្លាប់ដោយសារជំងឺឆ្លងនេះឲ្យបានទាន់ពេលវេលា អ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអវ៉ាន់ឌិនបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃអង្គារសប្តាហ៍នេះដើម្បីកាត់បន្ថយសភាពធ្ងន់ធ្ងរនៃជំងឺនិងកាត់បន្ថយអត្រានៃអ្នកស្លាប់ដោយសារតែជំងឺកូវីដ-19 ពលរដ្ឋខ្មែរត្រូវតែនាំគ្នាទៅចាក់ថ្នាំបង្ការជំងឺកូវីដ-19ឲ្យបានគ្រប់គ្រប់គ្នាព្រោះថាក្រសួងបានសង្កេតឃើញថាអ្នកដែលស្លាប់ដោយសារតែជំងឺកូវីដ-19ភាគច្រើនពួកគេមិនបានចាក់ថ្នាំបង្ការ
នដោយទឹកដោះអ្នកដែលបានព្យាបាលជាសះស្បើយពីជំងឺផ្សេងផ្សេងអ្នកកំពុងមានជំងឺ COVID-19 និងអ្នកមានជំងឺប្រចាំកាយផ្សេងទៀតនាំគ្នាទៅចាក់វ៉ាក់សាំងប្រឆាំង COVID-19 ឲ្យបានគ្រប់គ្នានៅតាមមូលដ្ឋានរបស់ខ្លួនការអំពាវនាវរបស់អ្នកមានជំងឺ COVID-19 អ្នកស្រីអំពាវនាវឲ្យអ្នកមានជំងឺ COVID-19 និងអ្នកមានផ្ទៃពោះជាដើមទៅទទួលយកការចាក់វ៉ាក់សាំងប្រឆាំង COVID-19 នេះជាការប្រកាសលើកដំបូងហើយរបស់ក្រសួងសុខាភិបាលកម្ពុជាបន្ទាប់ពីការប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងលើមនុស្សពេញវ័យនិងកុមារក្រោមអាយុ12ឆ្នាំរួចមកតែកតឹងទៅនឹងការទប់ស្កាត់ virus COVID-19 នេះក្រសួងសុខាភិបាលបានអះអាងកាលពីថ្ងៃទី18ខែតុលាថាក្រសួងបានចាក់វ៉ាក់សាំង COVID-19 ដល់មនុស្សពេញវ័យដូសទី1បានជាង13លាន6សែននាក់រីឯដូសទី2បានជាង12លាន7សែននាក់ចំណែកចាក់ដូសទី3មានចំនួនជាង1លានមានជាង1លាន4សែននាក់ផងដែរដោយឡែកកុមារក្រោមអាយុ18ឆ្នាំចាក់បាន 90 កដកសញ្ញា 33% និងកុមារក្រោមអាយុ12ឆ្នាំចាក់បាន 99 កដកសញ្ញា 4% ហើយនៅពេលនេះជុំវិញបញ្ហានេះក្រសួងបានបង្ហាញរបាយការណ៍របស់ខ្លួននៅថ្ងៃទី19ខែតុលានេះថាអ្នកដែលបានស្លាប់ដោយសារតែជំងឺ COVID-19 នៅថ្ងៃអង្គារនេះមានចំនួន11អ្នកក្នុងនោះមាន8អ្នកមិនបានចាក់វ៉ាក់សាំងប្រឆាំង COVID-19 នោះទេដោយឡែកអ្នកស្លាប់ដោយសារតែជំងឺ COVID-19 កាលពីថ្ងៃច័ន្ទម្សិលមិញមានចំនួន12អ្នកក្នុងនោះមាន8អ្នកមិនបានចាក់ថ្នាំបង្ការជំងឺ COVID-19 នេះដែរក្រសួងបញ្ជាក់ថាបន្ទាប់នៅពេលនេះអ្នកស្លាប់ដោយសារតែ virus COVID-19 សរុបបានកើនឡើងទៅជាង 2,600 អ្នកខណៈអ្នកឆ្លងសរុបបានកើនឡើង 110,000 អ្នកនិងអ្នកដែលជាសះស្បើយសរុបមានចំនួន 110,000 អ្នក